អូនមកហុងកុងតាំងពីពេលណាអត់ទេឃើញថាក្រោយពីបងមកហុងកុងមិនបានមករកខ្ញុំហើយខ្ញុំត្រូវមកហុងកុងដើរផ្សារនឹងមិត្តភ័ក្តិក៏មកមើលថាបុគ្គលិកជាន់ខ្ពស់ដូចបងកំពុងរវល់អីសុំទោសណាព្រោះតែរឿងកាស៊ីណូថ្មីនេះគឺបងរវល់មើលណែបងមានការងារច្រើនណាស់ Brian កិច្ចសន្យាមិញនោះលោកសញ្ញេហើយណៃផ្នែកច្បាប់កំពុងចាំ អូសញ្ញេហើយមិនហើយលីនដាស្អែកខ្ញុំមានការងារអ្វីមែនទេ ស្អែកប្រឹងត្រូវប្រជុំនឹងផ្នែកហិរញ្ញវត្ថុរួចត្រូវប្រជុំនឹងរឿងពាក់ព័ន្ធនឹងផ្សារជួនស៊ឺឆែននោះពេលរសៀលត្រូវប្រជុំអនឡាញនឹងភ្ញៀវអាមេរិកពេលយប់មានកម្មវិធីជួបជុំនឹងមិត្តរួមការងារឮដែរទេបងអត់បានបើកអូនទេថ្មីនេះគឺបងរវល់អាយលីនដារយជប់ក៏ត្រូវថែមម៉ោងដល់ជប់ទៀត បើអញ្ចឹងពិតមែនគឺពិតជាហត់នឿយនាងហើយមិនមែនសូម្បីចុងសប្តាហ៍ក៏ត្រូវថែមម៉ោងជាមួយគ្នាដែរទេដឹង នេះសុទ្ធតែអ្វីដែលខ្ញុំគួរធ្វើ ណែលីនដាដល់ម៉ោងទៅប្រជុំហើយភ្ញៀវមកហើយហ្នឹង ហ៎ តាំងពីផ្សារសួនឈឺកើតរឿងមានរឿងត្រូវធ្វើជាច្រើនតែទុកចិត្តចុះចាស់បងដោះស្រាយរឿងគ្រប់យ៉ាងបងនឹងកំដរអូនដើរផ្សារវិញមើលកុនបងទៅសិនហើយចាំទៅរកអូនចុះ Brian លីណាតកងឡាននៅចនក្រៅមែនទេតោះអើយ ពួកយើងណាត់ប្រជុំនឹងភ្ញៀវតាំងពីពេលណាមិនក៏ខ្ញុំមិនដឹង ធម្មតាគឺអូនឆ្លាតណាស់ យកខ្ញុំធ្វើជាលេ ប្រើប្រាស់គ្នាទៅវិញទៅមកបងអាចចេញពី GG អូនក៏អាចចេញពីក្រុមហ៊ុនមុនពេលឈ្នះទាំងគូ អញ្ចឹងគ្មានអីធ្វើខ្ញុំទៅបានហើយ ណែបងថាអាចចេញពីក្រុមហ៊ុនមុនពេលបានតែមិនបានន័យថាចេញពីធ្វើការទេគឺមិនតដល់ម៉ោង ចង់យ៉ាងម៉េច ចង់ឲ្យដាក់ខ្សែក្បាត់សិនឃ្លានហើយចង់ហូបអី សរុបទៅដល់ម៉ោងខ្ញុំមិនចេញពីធ្វើការ មានហាងអ៊ីតាលីមួយរ៉ូម៉ាន់ទិកចង់ទៅជាមួយគ្នាតើទៅផឹកទីនោះយ៉ាងម៉េចហ្នឹងមិនត្រូវមកទេ អត់ទេ បើអូនមានអ្វីចង់សួរបងអាចសួរបងបានបងនឹងឆ្លើយប្រាប់ ហេតុអីសុកសឹងនាំខ្ញុំមកញ៉ាំអី មិនមែនសុកទេលើកមុនគឺនៅជីងឡង់ប៉ថាប៉ៅអូនហូបអីតែត្រូវជីបំផ្លាញជប់នេះទុកថាប៉ះបើចុះ គ្រាន់ជារឿងតូចតាចមិនបាច់និយាយដូចចម្ពាក់ខ្ញុំចឹងទេ មិនមែនទុយតាចទេក្នុងនាមជាមនុស្សប្រុសមិនអាចក្បត់ពីសន្យាជាមួយសង្សារបានឡើយមកមួយកែវនេះទុកថាឈប់ខឹងហើយណាញញឹមទៅ បងធ្វើជាអនុប្រធានខ្ញុំមិនតាន់បានអបអរផងអបអរបង ឈៀចុះបងនឹងជីជី ចង់សួរថាបងជាមួយជីជីត្រូវអ្វីជាមួយគ្នាអូនជួលបែបណា ខ្ញុំយល់ថាគេចាប់អារម្មណ៍លើបង ចុះបងវិញ បើបងគ្មានអារម្មណ៍គឺមិនអាច មិនអាចតាមចិត្តគេហើយទុកអូនចោលមកកំណត់គេហូបអីអូនគិតចឹងមែនទេ បងនិយាយខ្លួនឯងទេខ្ញុំមិនបានថាឡើយ ជីជីជាកូនស្រីមន្ត្រីម៉ាឡេស៊ីគម្រោងកាស៊ីណូលើកនេះអាចជោគជ័យគឺពឹងពាក់លើប៉ាគេណែនាំស្ដេចល្បែងអាស៊ីឲ្យពួកជើងស្គាល់និយាយទៅជីគ្រាន់តែជាទំនាក់ទំនងការរកស៊ីទេ តែមិនប្រកាសថាគេគិតអញ្ចឹងទេ បងច្បាស់ជាដឹង
អ្វីដែលសំខាន់គឺបងស្រឡាញ់អូនបើពូជឿនសាខាជាមួយប៉ាគីហើយនោះត្រូវមើលថែគេថ្ងៃក្រោយពេលគេដឹងថាបងមិនចាប់អារម្មណ៍លើគេគឺនឹងបាត់ខ្លួនដោយឯងអូនក៏ដឹងដែរថាបងទើបធ្វើការរបស់ឆាលិតបន្តថ្មីនេះគឺរវល់ណាស់បើមានពេលបងសុខចិត្តកំដរអូន និយាយដល់ឆាលិតមិនដឹងថារឿងក្តីគេដល់ណាទៅហើយទេ បងគិតថាចិត្តស៊ើបនឹងការពិតហើយមិនគួរធ្ងន់ធ្ងរទេយ៉ាងច្រើនពីនុយលុយនឹងឲ្យធ្វើការសង្គមអូនបានដឹងហើយថាឆាលិតគឺរឿងមុំមិនអាចមានអ្វីកើតឡើងទេក៏មិនរំអីអូនចង់ញ៉ាំអី វ៉ាវមកហូបច្រើនម្ល៉េះឈ្ងុយមែនញ៉ាំបាយទៅយ៉ាងម៉េចមិនឆ្ងាញ់ទេឆ្ងាញ់ណាស់ណាប្រហែលថ្ងៃទៀតរឿងក្តីឯងត្រូវសម្រេចហើយមិនបារម្ភទេពចម្លែកកុំបារម្ភពេកអីម៉ាខ្ញុំគិតថាយ៉ាងច្រើនពេលណៃឲ្យធ្វើការសង្គមប៉ុណ្ណោះដល់ពេលនោះបើសម្អាតរើសសម្រាមទុកថាជាការហាត់ប្រាណទៅចុះពេលណៃធ្វើការសង្គមហើយអាចបន្សល់កំណត់ត្រាទោសទេបើមានកំណត់ត្រាអញ្ចឹងថ្ងៃក្រោយពិបាកណាស់ខ្ញុំសួរណូអែលហើយគេថាតាមច្បាប់ហុងកុងបើគ្រាន់តែកាត់ក្តីឲ្យធ្វើការសង្គមប៉ុណ្ណឹងឲ្យតែមិនធ្វើខុសទៀតក្នុងពេល3ឆ្នាំនឹងលុបចេញដោយស្វ័យប្រវត្តិអញ្ចឹងនឹងគ្មានកំណត់ត្រាមិនពាក់ព័ន្ធនឹងឯងសោះហើយសម្ព័ន្ធឈឺធំដល់ម្លឹងហេតុអីក៏ឲ្យឯងរ៉ាប់រងតែម្នាក់ឯងមិនសមសោះហើយព្រោះខ្ញុំជាអ្នករ៉ាប់រងដ៏ធំបំផុតនៅផ្សារជួនសាខ្ញុំក៏ទៅចេញមកទទួលខុសត្រូវមែនទេប៉ុន្តែឈប់បារម្ភទេម៉ាក់ដល់គេថាមេតបខ្លាំងត្រូវតែវឹកហាត់ឲ្យលំបាកថាមិនត្រូវទេទេវតាមានភារកិច្ចធំឲ្យខ្ញុំណាបានហើយញ៉ាំអីទៅឃ្លានណាឆាប់ឡើងមួយនេះឆ្ងាញ់ណាស់យ៉ាងម៉េចប្រហែលថ្ងៃនេះមានអារម្មណ៍យ៉ាងម៉េចដែរ នៅតែដូចដើមមិញខ្ញុំញ៉ាំអីនៅផ្ទះម៉ាក់គាត់រៀងបារម្ភពីខ្ញុំខ្ញុំបានដំណឹងថាចៅក្រមដែលរ៉ាប់រងលើរឿងក្តីនាងរឹងរូសខ្ញុំខ្លាចថារឿងនេះមិនល្អចំពោះនាង ខ្ញុំបានត្រៀមចិត្តរួចអស់ទៅហើយយ៉ាងច្រើនកាត់ទៅឲ្យធ្វើការសង្គមតែសម្អាតផ្លូវប៉ុណ្ណោះ តាមពិតទៅរឿងនេះនាងត្រូវគេនាំទុកហើយលេខានាងអិននេះជាអ្នកកុហកតែហេតុអីក៏នាងមិននិយាយ និយាយឲ្យវាយ៉ាងម៉េចពួកយើងគ្មានផោតានោះទេអេបើចេញទៅហើយកុំដល់ខ្ញុំផឹកទៅ បាទ មកកាទេណាមិនផឹកដល់លែងដឹងអីទេ បាន ហេតុអីពួកយើងមិនអាចទៅតុលាការមើលគាត់បាន មែនហើយយ៉ាងណាក៏ជាគ្រួសារតែមួយមិនទៅដូចជាដាច់មេត្តាពេកទេដឹង អូនចង់ឲ្យឃើញរូបខ្លួនឯងនៅក្នុងកាសែតនៅថ្ងៃស្អែកមែនទេ លោកប៉ានិយាយត្រូវណាស់ពេលនេះខាងកាសែតប្រើរឿងក្តីឆាលិតសរសេរប្រធានបទបញ្ឈប់
បើសិនជាពួកយើងលេចមុខមិនដឹងថាពួកគេសរសេរស្អីទៀតទេ មែនហើយផ្សារជួនស៊ឺឆេះស្លាប់មនុស្សបើពួកយើងលេចមុខថាមិនត្រូវគេស្មានថាពួកយើងមានចំណែកដែរ ខ្ញុំគ្រាន់តែចង់ដឹងលទ្ធផលកាត់ក្តីថាជាប់គុកឬអត់ ប៉ាក៏គិតពីគេឈ្មោះគ្រួសារឈៀវដែរគ្មានការអនុញ្ញាតពីប៉ាអ្នកណាក៏កុំទៅ អូ បើកសវនាការថ្ងៃទី23ខែ10ក្នុងឆ្នាំនេះនៅផ្សារជួនស៊ឺក្រុងជើឡុងកើតអគ្គិភ័យកម្រិត3ធ្វើឲ្យរបួសធ្ងន់3នាក់ស្លាប់ម្នាក់តាមច្បាប់មាត្រា572បានសម្រេចដូចខាងក្រោមនេះព្រោះតែអ្នករ៉ាប់រងផ្សារឈៀវហៅមានការធ្វើប្រហែសធ្វើឲ្យមនុស្សស្លាប់ដូច្នេះក្រៅពីកាត់ទោសឲ្យសងជំងឺចិត្តទៅកាន់គ្រួសារអ្នកស្លាប់ហើយត្រូវជាប់ឃុំឃាំង6សប្តាហ៍ដូច្នេះត្រូវចាប់ផ្ដើមអនុវត្តពីពេលនេះទៅភ្លាមចៅក្រមខ្ញុំតំណាងឲ្យកូនប្តីខ្ញុំនៅនាងឈៀវហៅសម្រាប់ធ្វើការប្តឹងបន្តទៀត ចៅក្រមនោះធ្វើអីដឹងបែរជាកាត់ទោសឲ្យគេជាប់គុកវាមិនសម្លាប់មនុស្សឯណាគ្រាន់តែប្រព័ន្ធការពារមានបញ្ហាតើជឿថងឯរ៉ូបឺមីទ្វីល្អជាងគេនៅហុងកុងឲ្យតវ៉ាក្តីឲ្យហៅលុយមិនបញ្ហាទេអ៊ំមិនជឿថាពឹងលើឋានៈនិងទំនាក់ទំនងគ្រួសារយើងមិនឈ្នះរឿងក្តីនេះទេ បើប្តឹងបន្តទៀតអាចបង្ហាញថាសម្ព័ន្ធឈៀវយើងមិនរ៉ាប់រងលើភ្លើងឆេះផ្សារដែលធ្វើឲ្យមនុស្សស្លាប់នេះដែរទេឆាលិននេះជាពីយោបល់បងមក ព្រោះតែរឿងខ្ញុំធ្វើឲ្យគ្រប់គ្នាស្មុគស្មាញសំទោសផងមិនថាប្រតិជាប់គុកឬអ្វីផ្សេងទេខ្ញុំមិនអាចចាញ់ដឹងចឹងឡើយ លោកហំគិតគូរសិនតាពួកយើងត្រូវការបទពិសោធន៍របស់លោកខាងផ្នែកនេះណាអញ្ចឹងបានលោកបដូរគំនិតអាចទេមករកខ្ញុំបានអរគុណបាយបាយ សើបីលោកហំក៏ណោដែរ ខ្ញុំនិងលោកគ្រូបានតាក់ទងទៅមេធាវីដែលពូកែខាងរឿងក្តីនេះប្រហែលអ្នកហើយតែថាគ្មានភាគរយឈ្នះមិនទទួលឯពីអ្នកទៀតដែលព្រមគិតគូរផ្សេងទៀតសមត្ថភាពពួកគេមិនសូវជាល្អទេ ពួកយើងគួរតែបដូរវិធីដែរឬក៏អត់ទេគិតវិធីបន្ថយទោស តាមស្ថានភាពបងនៅពេលនេះបដូរជាការកាត់បន្ថយទោសនិងការងារសង្គមវិញវាដូចជាគ្រាន់បើជាង ចា៎លក្ខខណ្ឌបកមានតែប៉ុណ្្នឹងទេ ពួកយើងតាក់ទងទៅនាយកសាលានិងគ្រូប្រចាំថ្នាក់សកលបងរួមទាំងមិត្តភ័ក្តិរកស៊ីរបស់លោកតាពីមុនមកទៀតតែពួកគេសុទ្ធតែបដិសេធដោយប្រហែលផលខុសគ្នាអ្នកព្រមសរសេរមានតែអ្នកបង្វឹកក្រុមចាក់សាបបងនិងគ្រូប្រចាំថ្នាក់អនុវិទ្យាល័យបងប៉ុណ្ណោះ ពួកគេពិតជាស្មោះត្រង់មែន ប្រហែលរឿងនេះមានតែការវែកញែកច្រើនក្នុងបណ្ដាញសង្គមអ៊ីនធឺណិតហើយពួកគេមិនចង់មានបញ្ហា ខ្ញុំឃើញគេមិនបិទទ្វារ មិនពាក់ព័ន្ធនឹងខ្ញុំទេ អញ្ចឹងខ្ញុំមិនបត់បានទេខ្ញុំបានមើលរឿងក្តីចលិតរួចហើយវិធីធ្វើការចៅក្រមនេះណាខ្ញុំគិតថាបើប្តឹងតឲ្យសម្រាលទោសឱកាសជោគជ័យតិចតួចណាស់ ខ្ញុំដឹងចាប់បានលោកថាដែរ អត់ទេខ្ញុំយល់ថាវិធីល្អបំផុតគឺតវ៉ាដល់គ្មានទោស តែសាស័យសំខាន់គឺអេននីតាំងពីគេចាក់ចេញពីហុងកុងបាត់ដំណឹងឈឹងដល់ពេលនេះហើយនៅរកគេមិនតាន់ឃើញផង ផ្លូវត្រឹមត្រូវច្បាស់ចរកគេមិនឃើញទេ ចា៎យ៉ាងម៉េចទៀតហើយ ស្ដាប់ខ្ញុំសិនខ្ញុំមានវិធីខ្ញុំឲ្យគេស៊ើបដំណឹងហើយពេលប៉ាគេវាកាត់បដូរថ្លើមនៅបរទេសរួចគេបានមកហុងកុងវិញដោយសម្ងាត់ហើយ
មែនទេ ដូច្នេះខ្ញុំជឿថាបើយើងចាប់ស៊ើបពីម៉ាក់របស់អេនីទៅគួរតែអាចរកគេឃើញ សុំទោសមិញស្ដាប់មិនច្បាស់មិញលោកថាលោកត្រូវជាអីនឹងសម្ព័ន្ធឈៀវ ខ្ញុំតកូលកៅនិយាយទៅខ្ញុំជាមេធាវីតំណាងឲ្យអ្នកនាងឈៀវហៅអើ ខ្ញុំមិនសូវយល់ទេមេធាវីកៅរក កូ ខ្ញុំ នក្តីខ្ញុំអ្នកនាងឈៀវហៅអើព្រោះតែការឆេះផ្សារធ្វើឲ្យមានមនុស្សស្លាប់ត្រូវកាត់ទោសឲ្យជាប់គុកតែយោងតាមលទ្ធផលស៊ើបអង្កេតពួកយើងសង្ស័យថាកូនស្រីអ្នកអេនីត្រូវគេទិញក្បាលឲ្យផ្ដល់ចម្លើយคล้ายៗ កុំនិយាយផ្ដេសផ្ដាសកូនខ្ញុំមិនបានធ្វើរឿងអញ្ចឹងទេ មិនក៏អ្នកដឹងគេប្រាប់អ្នកហ៎ គេមិនបានប្រាប់អីខ្ញុំទេស្អីក៏ខ្ញុំមិនដឹងសរុបទៅថ្ងៃនេះកូនស្រីខ្ញុំមិននៅហុងកុងលោករកខ្ញុំក៏អត់បានការ ក្រែងអេនីមកហុងកុងវិញហើយអ្នកដែលដឹងរឿងនេះមិនត្រឹមតែពួកយើងទេ លោកចង់ថា ឬថាអ្នកចេញលុយទិញក្បាលអេនីនោះខ្លាចកើតរឿងក៏ចេញបញ្ជាសម្លាប់ពេលនេះឲ្យគ្នារកអេនីគ្រប់កន្លែងចង់បំបិតមាត់សំណាងកូនក្តីខ្ញុំចិត្តល្អគេខ្លាចពូតអ្នកមានរឿងក៏ឲ្យខ្ញុំមកដាស់តឿនពូតអ្នកគេចិត្តជាប់គុកទៅហើយនៅបារម្ភពីពូតអ្នកទៀតសរុបទៅប្រយ័ត្នផងណា កូនស្រីបើពិតមែនគិតយ៉ាងម៉េចទៅកូនស្រីពួកគេអាចនឹងបំបិតមាត់ឯងមែនដែរទេ ខ្ញុំមិននឹងដឹងវ៉ាលីរៀបចំហើយនៅ ម៉ាក់រៀបចំរួចហើយអាចទៅបានគ្រប់ពេលហ៎អាចពួកគេទាំងនោះរកឃើញហើយទេដឹង មិនអីទេមិញនេះខ្ញុំហៅម្ហូប អរគុណ Challenge សំទោស Challenge ខ្ញុំមិនស្មានថាខ្ញុំត្រូវនាំទុកដល់នាងត្រូវចាប់គុកធ្ងន់ធ្ងរអញ្ចឹងទេ អ្នកនាងឈៀវកុំបន្ទោសអានីអីគេដើម្បីជួយប៉ាគេគ្មានជំរឿសទើបធ្វើអញ្ចឹង អានេះបានន័យថានាងព្រមទទួលថានាងយកលុយពី Brian ហើយ Brian ឲ្យនាងលួចឯកសារដែលត្រូវផ្លាស់ប្ដូរប្រព័ន្ធការពារថ្មីនៅផ្សារជួនស៊ឺហើយទម្លាក់មកលើឆលិតវិញអញ្ចឹងមែនទេ ខ្ញុំដើម្បីតែជួយបដូរថ្លើមឲ្យប៉ាខ្ញុំគ្មានវិធីទៅធ្វើអញ្ចឹងសំទោសខ្ញុំគ្មានបំណងធ្វើបាបនាងទេ អញជឿខ្ញុំយល់អញ្ចឹងអញជាមនុស្សយ៉ាងម៉េចខ្ញុំមិនដឹងទេបើអញមិនមែនដើម្បីទៅជួយប៉ាអញទេអញក៏មិនអាចធ្វើអញ្ចឹងដែរទាំងលំបាកអញខ្ញុំអាចយល់តែអេនីកុំខកតទៅទៀតអីពេលនេះនៅមានឱកាសប៉ះទៅជួយធ្វើស័ក្តិសិទ្ធិឲ្យខ្ញុំហើយយករឿងកាលឡើងទាំងអស់និយាយចេញមក នាងដឹងថាពាក្យកុហកនាងអាចធ្វើឲ្យឆលិតជាប់គុកទេម្យ៉ាងនាងផ្ដល់ចម្លើយคล้ายៗជាការរារាំងនៃយុត្តិធម៌ពួកខ្ញុំដឹងថានាងដើម្បីជួយប៉ានាងបូកថែមការស្ដាយក្រោយទៀតអញ្ចឹងឲ្យតែនាងព្រមទៅតុលាការនិយាយការពិតនោះខ្ញុំការពារក្តីឲ្យនាងគឺការពារដោយមិនគិតថ្លៃព្យាយាមឲ្យគេកាត់ទោសស្រាលបំផុត ខ្ញុំក៏សន្យាដែរថាបើថ្ងៃក្រោយប៉ាម៉ាក់ឯងត្រូវការឲ្យជួយអីខ្ញុំច្បាស់ជាជួយពួកគាត់ឯងធ្វើនេះមិនត្រឹមតែជួយខ្ញុំទេក៏ជាការបកស្រាយមួយសម្រាប់ខ្លួនឯងដែរអញ្ចឹងទៅថ្ងៃក្រោយអាចធ្វើមនុស្សដែលបើកចំហបាន បាន Challenge ខ្ញុំឡើងតុលាការធ្វើសាក្សីឲ្យ អញ្ចឹងទើបឯងមិនឲ្យប៉ាទិញម្ហូបឯទៀមរបស់ហូបច្រើនអញ្ចឹង
ពួកយើងមិននឹងអាចហូបអស់ទៅមានរឿងអីមិនក៏សប្បាយចិត្តម្ល៉េះ ពេលនេះជាពេលសំខាន់ចុងក្រោយអាចឲ្យពួកយើងរកឃើញសារសេសំខាន់ព្រមឡើងតុលាការរឿងក្តីចលិតមានភារយឈ្នះច្រើនច្បាស់ជាត្រូវអបអរហើយចាំតិចអាឡូណូអែលទេមកចំពេលល្អណាស់ពេលនេះអិននេះព្រមឡើងតុលាការហើយអញ្ចឹងរឿងក្តីចលិតដាក់ប្តឹងតគួរតែគ្មានបញ្ហាអីទេតែដើម្បីការពារខ្ញុំឲ្យអិននេះទៅនៅផ្ទះសំណាក់សិនហើយកុំឲ្យដើរផ្ដេសផ្ដាស់ស្អែកនាងរៀបចំឯកសាររួចស្អែកពួកយើងទៅផ្ទះសំណាក់លងអ៊ីនៅតាជឿជាជាមួយគ្នាហើយចាំនាំអ៊ីនេះទៅផ្ដល់ចម្លើយនៅប៉ុស្តិ៍ប៉ូលីសចាំខ្ញុំផ្ញើទីតាំងឲ្យនាងបាយអបអរផងដែលអាចដោះស្រាយរឿងគ្រប់យ៉ាងបាន សរុបទៅទេវតាមានភ្នែកចាំមើលលើកនេះ Brian ដៃម្ខាងបាំងមេឃចិត្តទី Brian ជឿពីនពាក់ព័ន្ធអីនឹងគេ ពាក់ព័ន្ធអីនឹងគេហ៎រឿងទាំងមូលគឺ Brian ជាអ្នកធ្វើខុសគឺគេយកលុយទៅទិញក្បាលលេខាចលិតឈ្មោះ Annie ឲ្យ Annie កុហកទម្លាក់កំហុសឲ្យចលិតពេលនេះដឹងការពិតហើយចាំមើល Brian ស្លាប់យ៉ាងម៉េចNoel រឿងក្តីនេះពាក់ព័ន្ធនឹង Brian នាងមិនអីទេហ៎ ទុកចិត្តចាខ្ញុំជាមេធាវីតំណាងឆលិតច្បាស់ជាធ្វើតាមយុត្តិធម៌ម្យ៉ាងសម្ដីអេនីពិតឬខ្លាំងខ្លាយឡើងតុលាការទៅនឹងដឹងហើយទីនេះអររកនៅណាបន្ទប់នេះគ្មានអ្នកណានៅទេគ្មានអ្នកនៅម្សិលមិញខ្ញុំទៅមកគឺបន្ទប់នេះនិយាយពីភ្ញៀវស្រីម្នាក់នេះហ៎យប់មិញនេះគេទៅទាំងកដាយប់បាត់ហើយពួកខ្ញុំជាមេធាវីអាចបើកបន្ទប់ឲ្យខ្ញុំពិនិត្យមើលបន្តិចបានទេមេធាវីមិនហើយរំខានផងបានអរគុណសំបីម៉ាក់អេនីក៏បាត់ខ្លួនដែរពួកយើងទៅផ្ទះសំណាក់មិនឃើញអេនីក៏ទៅផ្ទះម៉ាក់អេនីភ្លាមតែមិនឃើញដែរមិញស៊ើបដឹងហើយយ៉ាងម៉េចហើយយប់មិញម្ដាយកូនអេនីជិះយន្តហោះទៅប៉ារីសហើយខ្ញុំនឹងចាត់គ្នាឲ្យរៀបរៀងពួកគេនៅប៉ារីសណាស់ចាមានចេតនាកិច្ចហើយក៏អាចទៅបានភ្លាមទេឬចង់បញ្ចប់អញ្ចឹងមិនអញ្ចឹងធ្វើអីបានអត់ទេពេលនេះនៅមានពេលអញ្ចឹងចុះខ្ញុំទៅប៉ារីសដែរទៅបានហើយមិនបាច់ទេខ្ញុំសម្រេចចិត្តមិនប្តឹងពេលនេះគ្មានអីនេះឡើងតុលាការធ្វើសាក់សីទេអញ្ចឹងឱកាសជោគជ័យខ្ញុំស្មើសូន្យបើឲ្យចក្រមយល់ថាខ្ញុំគ្មានចិត្តកែបន្ថែមតដដែលទទួលស្គាល់វិញល្អជាងមិនកំហុសនាងទេឬនាងចង់ទទួលទោសជំនួស Brian បញ្ហាត្រង់ថាពេលនេះពួកយើងគ្មានផុសតាំងហើយមានតែធ្វើឲ្យគេថាយើងគ្មានទំនួលខុសត្រូវចាត់ Brian ដល់ពេលនៅក្នុងផ្ទះនឹងជ្រុលច្បល់អាចនឹងត្រូវមានរឿងអាស្រ័យគ្រួសារអ្នកមានទៀតបើអញ្ចឹងគ្មានផលល្អចំពោះសម្ព័ន្ធឈាមនិងគ្រួសារឈាមឡើយធ្វើអញ្ចឹងធ្វើអីមកយ៉ាងសំខាន់ពេលនេះពួកយើងរកមិនបានផុសតាំងណាមួយបញ្ជាក់ថា Brian ពាក់ព័ន្ធនឹងរឿងក្តីនេះឡើយដូច្នេះពួកលោកក៏កុំនិយាយរឿងនេះចេញតែដែរខ្ញុំមិនចង់ឲ្យប៉ាដឹងប៉ះពាល់ដល់ទំនាក់ទំនងគាត់នឹងពូ6អាទិត្យប៉ុណ្ណោះមួយប្រព្រឹត្តភ្នែកកន្លងផុតហើយគំនិតលើកប្រុសទម្លាក់ស្រីច្រើនឆ្នាំរបស់ខ្ញុំនេះពិតជាអយុត្តិធម៌ចំពោះហៅអឺណាក៏ជំពាក់ឱកាសបញ្ជាក់ពីសមត្ថភាពគេមួយដែរពេលនេះខ្ញុំឃើញថាក្នុងចំណោមចៅខ្ញុំទាំងអស់អ្នកមានសមត្ថភាពជាងគេគឺហៅអឺអ្វីដែលធ្វើបានខ្ញុំធ្វើអស់ហើយខ្ញុំគិតថានេះជាការសម្រេចចិត្តដ៏ល្អបំផុតម្យ៉ាងខ្ញុំដឹងថាតាស្រឡាញ់ Brian ជាងគេ
ក៏មិនចង់ឃើញគ្រួសារយើងបែកបាក់គ្នាដែរលើកនេះຕົកថាជាការវឹកហាត់ទៅចុះប្រាំមួយអាទិត្យឆាប់ផុតទៅទេក្រោយខ្ញុំចេញមកវិញខ្ញុំនឹងបញ្ជាក់ឲ្យលោកតាឃើញថាការសម្រេចចិត្តរបស់តាគឺត្រឹមត្រូវខ្ញុំឲ្យគេរកបានឃ្លីបពីកាមេរ៉ាក្នុងផ្ទះសំណាក់ហើយមើលទៅណាមើលឃើញច្បាស់ណាស់គឺ Brian ទទួល Annie ទៅគេខ្លាច Annie ឡើងតឡាការធ្វើសាស័យដូច្នេះគេយកពួកគេទៅទាំងអស់តែឃ្លីបនេះយ៉ាងច្រើនអាចបញ្ជាក់ថា Brian ចាស់ចេញពីផ្ទះសំណាក់ជាមួយ Annie រឿងអីបញ្ជាក់អីមិនបានឡើយយ៉ាងហោចណាស់អាចបញ្ជាក់ថា Brian គួរឲ្យសង្ស័យតែ Brian អាចថា Annie ស្រាប់តែខ្លាចភ្លាមស្ដាយក្រោយមិនចង់ជាប់គុកក៏ឲ្យគេទៅទទួលគេទៅមិនអាចទេពេលនោះខ្ញុំក៏នៅដែរខ្ញុំបានឃើញឆាលិតបញ្ចូល Annie បានដោយផ្ទាល់ភ្នែកបើ Brian មិនស្រាប់តែលេចមុខទេគេមិននឹងអាចប្រាយកន្លះទៅខ្ញុំជឿលោកតែយល់ថាប្រាប់ទៅចៅក្រមអញ្ចឹងគាត់អាចជឿលោកដែរទេតែលោកធ្លាប់គិតទេថាពួកលោកបញ្ចូល Annie បានគួរតែជារឿងអាចកំបាំងតែហេតុអីក៏ Brian ដឹងមានកាយខ្ញុំមើលឃ្លីបនៅផ្ទះសំណាក់ដែរ Annie ទៅហើយហេតុអីក៏បងនាំគេទៅទាំងយងបងខ្លាចគេឡើងតុលាការហើយបងអាក្រាតថាបងឲ្យលុយគេឲ្យទម្លាក់កំហុសលើឆាលិតដែរឃ្លីបនេះបានមកពីណាដែរទៅគឺកាយជីនឲ្យខ្ញុំមើលកៅជីនអញមិនមែនមិនដឹងពីទំនាក់ទំនងពួកគេទេឃ្លីបនេះគេមិនបានកាត់តពិតមែនកាយជីនមិនអាចធ្វើអញ្ចឹងទេបងឈឺចិត្តណាស់អញសុកចិត្តជឿអ្នកក្រៅបែរជាមិនជឿបងប្អូនខ្លួនអញ្ចឹងខ្ញុំជាមេធាវីមើលលើផុសតាងបងឆ្លើយនឹងខ្ញុំមកបងទម្លាក់កំហុសឲ្យឆលិតឬអត់មិនថាមានឬអត់ឯងចង់ប្តឹងបងខ្ញុំក៏មិនចង់ដើរដល់ដំណាក់កាលនេះដែរនោះឯងដឹងទេថាពីតូចដល់ធំមិនសូវទទួលការចូលចិត្តពីអ្នកផ្ទះដែរទេព្រោះតែឯងប្រើយុត្តិធម៌មកធ្វើដាក់អ្នកផ្ទះពីតូចបងបើកឡានអត់ស្លាកលេខឯងប្តឹងលោកតាណាជួយឆ្នាំឯងក៏ប្តឹងលោកប៉ាមួយរយៈមុននៅជួយប្តឹងម៉ាក់ធំឲ្យបុគ្គលិកសម្រាមទៀតថានៅក្នុងចិត្តឯងអ្នកផ្ទះសំខាន់ឬមួយយុត្តិធម៌សំខាន់ដែរទេឆាលិតក៏ជាបងជីដូនមួយពួកយើងដែរគាត់ក៏ជាអ្នកផ្ទះរបស់ពួកយើងដូចគ្នាហេតុអីក៏បងធ្វើដាក់គាត់អញ្ចឹងអូខេបងទទួលថាបងប្រហែលជាលើកឯកសារដែលត្រូវបដូរប្រព័ន្ធការពារនៅផ្សារថ្មីនោះមែនតែឆាលិតគឺជាអ្នកគ្រប់គ្រងផ្សារនោះធំជាងគេណាឬមួយក៏គេគ្មានទោសយ៉ាងហោចណាស់មិនបាច់ជាប់គុកណាឯងមិនសុខចិត្តជួគេឬផ្ដល់ឲ្យបងជាប់គុកទើបឯងសប្បាយចិត្តគេត្រឹមតែជាបងជាដូនមួយបងទើបជាបងប្រាប់បង្កើតឯងហើយម្ចាស់ទៀតគឺជាបងប្អូនភ្លោះបើបងកើតអីទៅប៉ាម៉ាសប្បាយចិត្តដែរទេពេលនេះឆាលិតគឺជាប់គុក6សប្តាហ៍ប៉ុណ្ណោះ
មួយប្រព្រឹត្តមេទេគឺនឹងចេញមកវិញក្រៅគេចេញមកពួកយើងនឹងប៉ះពើឲ្យគេវិញរឿងរ៉ាវកន្លងហួសហើយកុំមកកយរឿងធំអីនាំតែប៉ះពាល់ដល់គេឈ្មោះរបស់គ្រូសាឈូនិងមនុស្សសញ្ជាតិត្រាគ្រូសាពួកយើងបងសុំឯងតើបានដែរទេជឿពីងមិញពូឈឹងទេមកប្រាប់ថាលេខាហៅឈ្មោះអេមីមកហុងកុងវិញហើយស្អែកកាយជីននឹងជីថងនឹងនាំគេទៅផ្ដល់ចម្លើយនៅប៉ុស្តិ៍ប៉ូលីសអាចមិនល្អចំពោះឯងពូឈឹងបានប្រាប់អាសយដ្ឋានផ្ទះសំណាក់នោះហើយឆាប់ទៅរកគេទៅផ្ទះសំណាក់នោះឈ្មោះថាផ្ទះសំណាក់ឡុងអ៊ីនឹងធ្វើស្អីនឹងយកលុយពីខ្ញុំហើយបដូរថ្លៃឲ្យប៉ានឹងបានហើយនៅពេលនេះកុំមកប្តឹងខ្ញុំវិញអញ្ចឹងខ្ញុំក៏មិនចង់ដែរខ្ញុំគ្រាន់ចង់លួចមកវិញនាំម៉ាក់ខ្ញុំទៅទេខ្ញុំមិននឹងដឹងថាអាចជួបនឹងពួកឆលិតទៅខ្ញុំត្រូវគេបង្ខំទៅធ្វើអញ្ចឹងខ្ញុំមិនខ្វល់ថាមូលហេតុអីទេខ្ញុំដាត់ទឿននាងពួកយើងជាទូកជាមួយគ្នានាងយកលុយពីខ្ញុំផ្ដល់ចំណាយคล้ายៗនាងស្មានថាមិនអីមែនទេម្ចាំងនាងមិនដឹងខ្ញុំទេខ្ញុំមានគ្រូសាឈូទាំងមួយគាំទ្រអាចរកមេធាវីដ៏ល្អម្នាក់ដឹងតបឲ្យខ្ញុំបានស្ទើរតែអាចជកទោសទាំងអស់ទម្លាក់លើខ្លួននាងបានកុំអីលោកឈីងខ្ញុំត្រូវមើលថែម៉ាក់ខ្ញុំទៀតខ្ញុំមិនអាចកើតរឿងឡើយនាងកុំភ្លេចណាប៉ានាងទើបវះកាត់រួចប្រាប់ពេលនឹងចំណាយលុយបើនាងចេះដឹងខ្ញុំអាចឲ្យលុយខ្លះទៀតធានាថាគ្រូសានាងនឹងរស់នៅគ្មានទុក្ខកង្វល់អ្វីជាដាច់ខាតឬក៏នាងចង់ជាប់គុកឃើញប៉ាម៉ាក់នាងគ្មានអ្នកពឹងពាក់មែនទេនាងគិតមើលច្បាស់ទៅខាងពុនផ្ដេសផ្ដាស់មែនអ្មេចក៏ឲ្យខ្ញុំប្រាប់ពីពុនប្រហែលឆ្នាំនេះអញ្ចឹងហើយនៅហើយចុះ2ថ្ងៃទៀតចាំទៅខាងពុនដើរដល់ខ្លួនឯងចុះហេប៉ាមកใช้កុំព្យូទ័រប្រាំបន្តិចមានរឿងអីទើបរកបានផតាំងថ្មីលើកនេះច្បាស់ជាអាចជួយឆលិតបានជោគជ័យលើកនេះ Brian ច្បាស់ជាស្លាប់ហ៊ាននាំសាក់សីរត់គេចផងហ៎ចាំមើលអញបកស្រាយយ៉ាងម៉េចអូភ្លេចជប់បន្ទប់ទឹកបន្តិចទៀតឲ្យលោកលីទៅចាំមនុស្សបើអញ្ចឹងអ្នកប្រុសជឿពីនមិនត្រូវជាប់គុកទៅហើយទេមិនបានទេមិនអាចឲ្យជឿពីនជាប់គុកទេលោកប៉ាហាត់អីលោកឃ្លីបចោលបាច់ឆ្លើយទេលើកមុនក៏ប៉ាផ្ដោតដំណឹងដែរទើបឲ្យ Brian នាំអេនីទៅទាំងយប់បានដឹងទេថាធ្វើអញ្ចឹងរារាំងយុត្តិធម៌ណាប្រាប់មកថាហេតុអីហ៎កូនប្រុសប៉ាមិនចង់ឃើញជឿពីនជាប់គុកនោះទេណាព្រោះលោកឈៀវចាស់មានគុណលើគ្រួសារឈៀវយើងខ្លាំងណាស់ហើយចុះចលិនគេក៏តកូលឈៀវដែរគេក៏ជាចៅស្រីតកូលឈៀវឬប៉ាសោកចិត្តឃើញគេជាប់គុកដោយអយុត្តិធម៌គឺវាមិនដូចគ្នាទេព្រោះជឿពីនគឺជាចៅប្រុសតែម្នាក់គត់របស់លោកឈៀវចាស់គេជាអ្នកស្នងតកូលហេប៉ាប្រែជាលើកប្រុសទម្លាក់ស្រីអញ្ចឹងពីអង្កលហ៎ខ្ញុំមិនយល់ទេប៉ាជួយគេម្ដងហើយម្ដងទៀតលើកមុនបើកឡានស្វឹងប៉ាជួយគេអូខេប៉ាចង់សងគុណអញ្ចឹងប៉ាសងគុណអស់មួយជីវិតប៉ាមានរឿងអីលាក់នឹងខ្ញុំណែប្រាប់ឲ្យច្បាស់មកប៉ាមានចំណុចខ្សោយអីនៅក្នុងដៃប្រៃអិនអត់ទេទុកថាប៉ាយកលុយគេចុះបានទៀតកូនប្រុសរឿងនេះបញ្ចប់ត្រឹមនឹងទៅណា
ណែពេលនេះអ្នកនាងធំជាប់គុកទៅហើយបើឯងដេញដោលទៀតសូម្បីតែជើពីនក៏ត្រូវជាប់គុកដែរអញ្ចឹងតកោឈៀវនឹងត្រូវអាម៉ាស់មុខឯងលែងពួកគេទៅបានដែរទេបើអញ្ចឹងទេឯងប្តឹងប៉ូលីសឲ្យចាប់ប៉ាឯងទៅម្ដងទៅឆាប់ទៅប្តឹងទៅ អ្នកណាគេប្រយ័ត្នផងប្រយ័ត្នមិញឮគ្នាថាណាផឹកស្រាស្វឹងនៅបាហើយវាយជាមួយគេទៀត មិនដឹងពេលណាទៅចាស់ទុំបន្តិចទេ ពិតជាសំណាងខ្លាំងណាស់ខាងគេយល់ព្រមផ្សះផ្សានៅខាងក្រៅ ឡើង គេមិនហ៊ានផ្សះផ្សាគេមិនខ្លាចខ្ញុំឲ្យការជីងប្តឹង មិនហើយអស់ចានណាអស់ចានឡើងខ្ញុំជូនទៅផ្ទះ ផ្ទះហ៎ទៅផ្ទះអ្នកណាផ្ទះម៉ាក់ធំឬផ្ទះ មិន ម៉ាក់តូច ចាំមកផ្លែ ណា មិញណាមិនចង់ឲ្យអ្នកផ្ទះដឹងគ្មានវិធីក៏រកលោកទៅ អរគុណហត់នឿយហើយ លោកហត់នឿយទើបត្រូវ ដឹងហើយ អូយ យ៉ាងម៉េចរបួសនៅឈឺទៀតហ៎ ប្រមមករកខ្ញុំហើយយេ ចង់និយាយអីទៀត ក្រែងបារម្ភតែឆាលិតទេហ៎ ចង់ចូលទៅកំដរគេហ៎សូមវល់ចុះណានាងធំពេលណាទៅនាងស្ដាប់បង្គាប់កុំឲ្យអ្នកផ្ទះបារម្ភទៀត ពួកគាត់មិនចេះបារម្ភពីខ្ញុំទេក្នុងចិត្តពួកគាត់ខ្ញុំគ្រាន់តែជាជំរើសទី2 មិញមកលើកទូរស័ព្ទម៉ាក់នាងបារម្ភពីនាងណាលើកទៅ មានការអី ជឿឡានជប់ណាស់ហើយឯងផឹកស្រានៅបានទៀតហើយហ៎កុំផឹកស្រារាល់ថ្ងៃអី ខ្ញុំផឹកឬអត់ពាក់ព័ន្ធអីនឹងម៉ាក់កុំខ្វល់ពីខ្ញុំបានទេ មិននឹងឯងមិនខ្វល់ពីឯងទៅ ឈប់រអ៊ូទៅបានទេម៉ាក់មិនមែនម៉ាក់ខ្ញុំទេ នាងហួសហេតុពេកទេដឹងមិនក៏និយាយជាមួយម៉ាក់បែបហ្នឹង សាយជាពីរមិនមែនម៉ាក់ខ្ញុំពួកយើងមិនជាប់សាច់ឈាមគ្នាឡើយ នាងស្វឹងហើយហ៎នាងថាម៉ាក់នាងមិនជាម៉ាក់នាងហើយម៉ាក់ធំនាងទើបជាម៉ាក់បង្កើតនាងហ៎ ខ្ញុំក៏ចង់ឲ្យខ្លួនឯងស្វឹងដែរលោកដឹងហើយថាលោកតាលើកប្រុសទម្លាក់ស្រីពេលនោះម៉ាក់ធំដែលជាម៉ាក់ខ្ញុំមានផ្ទៃពោះខ្ញុំឯប្រពន្ធចុងសាយជាពីរក៏មានកូនភ្លោះប៉ាដើម្បីស្នងតកូលឈៀវក៏យកស្រីបដោប្រុសបដោប្រៃអិនដែលសាយជាពីរកើតនឹងខ្ញុំ មិនក៏អញ្ចឹង ដើម្បីលុយនឹងអំណាចស្អីក៏ពួកគាត់ធ្វើការតែខ្ញុំមិនស្មានថារឿងអញ្ចឹងកើតឡើងលើខ្លួនខ្ញុំសោះអើ ជឿឡានរបួសយ៉ាងម៉េចហើយហាឲ្យម៉ាក់មើលរបួសធ្ងន់ដែរទេម៉ាក់ប្រាប់ឯងប្រមាណដងហើយថាផឹកស្រាកុំឲ្យស្វឹងដល់ម្លឹង ឆាប់ចេញទៅបានទេ កុំអត់លឺពេកបើឲ្យប៉ាឯងលឺថាឯងផឹកស្វឹងចូលប៉ុស្តិ៍ប៉ូលីសនឹងជេរឯងទៀតហើយដឹងដែរទេ ខ្លាចជេរអ្នកទេដឹង ហាឯងកាន់តែផ្ដេសផ្ដាស់ហើយទោះជាឯងមិនចូលចិត្តស្ដាប់ក៏ម៉ាក់ត្រូវនិយាយដែរបងប្អូន3នាក់ឯងមិនចេះដឹងជាងគេ និយាយឆ្អែតហើយនៅអ្នកមិនមែនម៉ាក់ខ្ញុំទេ បានឯងស្វឹងហើយម៉ាក់ឈប់និយាយហើយមកម៉ាក់ធ្វើតាខ្ចីឲ្យឯងផឹកណា មិនផឹកទេ ជួយបន្សាបស្រាផឹង ប្ ទៅ រាប់ ទៅ ហើយថាមិនផឹកគឺអ្នកបង្កខ្លួនឯងប្រាប់ហើយថាខ្ញុំមិនផឹក ឯង វាយមកបើខ្លាំងវាយខ្ញុំមកខ្ញុំនឹងប្រាប់ម៉ាក់បង្កើតខ្ញុំ ម៉ាក់បង្កើតទេថ្ងៃនេះយើងត្រូវវាយឯងដឹងខ្លួនថាយើងទៅជាម៉ាក់បង្កើតរបស់ឯង
ម៉ាក់បង្កើតទេថ្ងៃនេះយើងនឹងវាយឯងឲ្យដឹងខ្លួនថាយើងទើបជាម៉ាក់បង្កើតឯងឆ្នាំនោះពេលម៉ាក់កើតជាពេញនឹងឯងដែលជាបងប្អូនភ្លោះរួចមកប៉ាឯងក៏យកកូនប្រុសម៉ាក់ទៅបដូរនឹងជីឡានដែលម៉ាក់ធំឯងកើតម៉ាក់ដឹងថាម៉ាក់ធំឯងចិត្តចង្អៀតម៉ាក់ខ្លាចគេធ្វើបាបឯងដូច្នេះក៏ចិត្តដាច់បដូរសមាជិកកូនទាំងពីរវាដូចអ្វីដែលម៉ាក់គិតមែនច្រើនឆ្នាំមុននេះគេស្រឡាញ់ឯងណាស់តែបែរជាគំរោះគំរើយដាក់ជីធំដែលជាកូនបង្កើតខ្លួនឯងជីឡានម៉ាក់ទៅជាម៉ាក់ឯងម៉ាក់ទៅជាម៉ាក់បង្កើតឯងណាតើខ្ញុំជាឡានឬជាថងទៅខ្ញុំមិនដឹងថាអ្នកណានិយាយពិតអ្នកណានិយាយខ្លាំងៗទេ難留住的愛由他去，在我餘生都不再領取，不要再重提過去，接受你永遠對付出。